បណ្ណៈសម្របសម្រួលផ្នែកអង្គររបស់អង្គការឃ្លាំមើលការបោះឆ្នោត Confrel លោកកនសវាងមានប្រសាសន៍ថាការរីកគុណគោលនយោបាយគណៈបកប្រគល់ប្រជែងការប្រើប្រាស់គោលនយោបាយរបស់គណៈបកនីមួយនីមួយក្នុងការប្រគល់ប្រជែងឬវែកញែកនោះវាជាយុទ្ធសាស្ត្រដ៏ល្អបំផុតនិងដោយសន្តិវិធីដើម្បីជៀសវាងការប្រើប្រាស់កម្លាំងប្រដាប់អាវុធសម្រាប់ប្រទេសមួយដែលប្រកាន់របបប្រជាធិបតេយ្យការអះអាងរបស់មន្ត្រីឃ្លាំមើលការបោះឆ្នោតរូបនេះធ្វើឡើងក្រោយពេលលោកហ៊ុនសែនបានប្រមានគណៈបកនយោបាយទាំងអស់ថាគួរធ្វើខ្លួនឲ្យដូចជាពាណិជ្ជករប្រឹងប្រែងផ្សព្វផ្សាយពីគោលនយោបាយរបស់ខ្លួនជាជាងការបង្អាប់គោលនយោបាយរបស់គណៈបកដទៃនោះយើងលើកតែពីគោលនយោបាយរបស់យើងបានហើយកុំបង្អាប់អ្នកដទៃកុំបង្អាប់អ្នកដទៃខ្ញុំមិនចង់ឆ្លងឆ្លើយទេខ្ញុំចង់ឲ្យបណ្ដាបកនយោបាយទាំងអស់คล้ายទៅជាអ្នកឃោសនាពាណិជ្ជកម្មទំនិញដោយអ្នកឃោសនាពាណិជ្ជកម្មទំនិញគេលើកតែទំនិញរបស់គេគេមិនបានបង្អាប់ទំនិញអ្នកដទៃទេគេបង្អាប់ទំនិញអ្នកដទៃទេអញ្ចឹងយើងកុំបង្កើតជួនកាលថាគណៈបកបកកណ្ដាលទៀតសង្កត់ប៉ុន្តែនៅពេលដែលណៃវាយប្រហារគេគេតែតការពារខ្លួនអាហ្នឹងជាការធម្មតាជាការធម្មតាបាត់ការគម្រាមរបស់លោកហ៊ុនសែនធ្វើឡើងនៅព្រឹកថ្ងៃទី22ខែមិថុនាគណៈលោកប្រកាសសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភូមិមិនភ្នំពេញចំនួនជាង 3,000 នាក់ដោយខឹងសម្បាជាខ្លាំងចំពោះមន្ត្រីរបស់គណៈបកនយោបាយមួយដែលបានចូលទៅ comment ក្នុង Facebook របស់លោកកាលពីយប់ថ្ងៃទី21ខែមិថុនាដែលលោកបានមិនបានបញ្ចេញឈ្មោះនោះបានរិះគន់គោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាថាប្រសិនបើគណៈបកមួយនោះឈ្នះឆ្នោតគណៈបកនោះនឹងធ្វើឲ្យតម្លៃប្រេងសាំងធ្លាក់ថ្លៃចំនួន 1,500 រៀលប៉ុន្តែលោកបណ្ឌិតឡៅបង្ហៃអ្នកវិភាគឯករាជ្យនិងជាអតីតទីប្រឹក្សារបស់ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានោះបានអះអាងថាការសម្លុតគម្រាមកំហែងនិងការបំផិតបំភ័យផ្នែកនយោបាយទៅលើគណៈបក្សទាំងឡាយណាដែលមាននិន្នាការផ្ទុយទៅនឹងស្តង់ដារទៅនឹងគណៈបក្សប្រជាជនកម្ពុជានោះគឺថាផ្ទុយទៅនឹងស្តង់ដារប្រជាធិបតេយ្យលោកក៏បានទទួលស្គាល់ថាគណៈបក្សកាន់អំណាចសព្វថ្ងៃជាគណៈបក្សដែលមានភាពចាស់ទុំខាងការដឹកនាំបែបកុម្មុយនីសប៉ុន្តែនៅក្មេងខ្ចីខាងលទ្ធិប្រជាធិបតេយ្យនៅឡើយចាស់ទុំមានតែយើងចូលទទួលស្គាល់បាទទទួលស្គាល់យូរហើយបាទចេះបាទចាស់ទុំប៉ុន្តែចាស់ទុំក្នុងតែរបបអីបាទបើចាស់ទុំក្នុងរបបកុម្មុយនីសផ្ដាច់ការអានឹងគឺម្យ៉ាងទៅតែចាស់ទុំក្នុងរបបប្រជាធិបតេយ្យសេរីគឺបាក់ម្យ៉ាងទៅណាបើសិនជាក្នុងប្រព័ន្ធកុម្មុយនីសនេះគឺប្រហែលជាតែគាត់មានចាក់ការចាស់ទុំជាងគេជាងឯងហើយបាទចេះបាទបន្តក្រុមប្រព័ន្ធដែលប្រជាធិបតេយ្យជ្រៃភូប៉ានេះដូចនៅខ្វែងខ្ចីបាទចា៎បាត់ការបោះឆ្នោតជាតិនៅកម្ពុជានៅសល់តែជាង1ខែទៀតប៉ុណ្ណោះនឹងចូលមកដល់ដែលរហូតមកទល់ពេលនេះយ៉ាងហោចណាស់មានគណៈបកចំនួន20បានចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតគណៈអញ្ញាកណាលនៃការបោះឆ្នោតអាណត្តិឆ្នាំនេះបានរងនឹងការរិះគន់ជាខ្លាំងថាគ្រប់គ្រងទៅដោយក្រុមមន្ត្រីរបស់បកកណ្ដាលអំណាចហើយរីឯច្បាប់ស្ដីពីការបោះឆ្នោតត្រូវបានរបបលោកហ៊ុនសែនកែក្រឡៃច្នៃប្រឌិតដែលអាចរំលាយគណៈបកណាមួយក៏បានប្រសិនបើខ្លួនចង់លាបពណ៌ថាបកនោះបានប្រព្រឹត្តអំពើល្មើសច្បាប់នោះបាទលោកនៅនឹងជាទីមេត្រីលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនបានរំលាយចោលហើយដែលកំពុងជាប់ឃុំនឹងអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុខួរត្រូវបានអង្គការសង្គមស៊ីវិលនៅប្រទេសជប៉ុនខាងនៅប្រទេសកូរ៉េខាងត្បូងធ្វើការផ្នែកសិទ្ធិមនុស្សនិងប្រជាធិបតេយ្យប្រគល់រង្វាន់សន្តិភាពសិទ្ធិមនុស្សអាស៊ីនៅថ្ងៃទី22ខែមិថុនានេះអ្នកស្រីមូសុខួរដែលទទួលជ័យលាភីនេះលើកឡើងថាការផ្តល់រង្វាន់នេះជាកិត្តិយសចំពោះក្រុមអ្នកប្រជាធិបតេយ្យនៅកម្ពុជាអ្នកស្រីបន្តថារង្វាន់នេះមិនមែនជារបស់អ្នកស្រីនិងលោកកឹមសុខាតែពីរនាក់នោះទេពោលគឺវាគឺជារង្វាន់សម្រាប់ពលរដ្ឋខ្មែរទាំងអស់គ្នាអ្នកស្រីចាត់ទុករង្វាន់នេះថាជាការផ្តល់តម្លៃនិងលើកទឹកចិត្តដល់ពលរដ្ឋខ្មែរដែលចង់បានលទ្ធិប្រជាធិបតេយ្យនិងការផ្លាស់ប្តូរពិតប្រាកដអ្នកស្រីអំពាវនាវឲ្យពលរដ្ឋខ្មែររួមគ្នាជាមួយនឹងលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិដើម្បីតស៊ូទាមទារឲ្យមានការផ្លាស់ប្ដូរនេះតទៅទៀតរហូតដល់បានសម្រេចអ្នកស្រីមូសុខួរទទួលពានរង្វាន់នេះនៅមុខអគារក្រុមប្រឹក្សាសង្កាត់មួយកន្លែងនៅប្រទេសកូរ៉េដែលជាកន្លែងធ្លាប់រងការបង្ហូរឈាមទាមទារឲ្យមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យរបស់ពលរដ្ឋប្រទេសកូរ៉េដែលតតាំងជាមួយនឹងកងកម្លាំងយោធាកាលពីអំឡុងឆ្នាំ1980មន្ត្រីជាន់ខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាត6លោកសង្កសែនការណាយល់ថារង្វាន់នេះគឺច្បាស់ណាស់ជាការផ្អែកទៅលើសកម្មភាពការងាររបស់លោកនៅពេលកន្លងមកទាំងក្នុងការអប់រំប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសឲ្យយល់ដឹងអំពីសិទ្ធិ
និងលទ្ធិប្រជានិងលទ្ធិប្រជាធិបតេយ្យនឹងការតស៊ូមតិដោយសន្តិវិធីនិងអំពើហិង្សារបស់លោកដែលស៊ូនៅក្រៅរនីរហូតដល់ការចាប់ខ្លួនពីសំណាក់អាជ្ញាធរនៃរបបលោកហ៊ុនសែនជាច្រើនដងនោះឯងគិតមកទល់ពេលនេះមានរយៈពេលជាង6ខែមកហើយដែលលោកកឹមសុខានៅជាប់ពន្ធនាគារការផ្តល់រង្វាន់នេះគឺធ្វើឡើងតែ2ថ្ងៃប៉ុណ្ណោះនៅមុនការអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅប្រទេសកូរ៉េនឹងធ្វើបាតកម្មធំមួយនៅថ្ងៃទី24ខែមិថុនាដើម្បីតវ៉ាឲ្យប្រទេសជប៉ុនផ្ដល់ជំនួយឈប់ផ្ដល់ជំនួយដល់កូជូបនិងប្រកាសគុំទទួលស្គាល់លទ្ធផលឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេបាទនាងខ្ញុំមានឱកាសចូលរួមបោះឆ្នោតនៅថ្ងៃទី29ខែកក្កដា2018ខាងមុខនេះនាងខ្ញុំមិនទៅចូលរួមក្នុងការបោះឆ្នោតរបៀបបៃលុកបៃលោជាដាច់ខាតជាងនេះទៅទៀតបើស្វាមីនាងខ្ញុំគាត់នៅមានជីវិតក៏គាត់មិនពេញចិត្តហើយក៏គាត់មិនទៅចូលរួមបោះឆ្នោតដែរតើហេតុអ្វីបានជាលោកអ្នកមិនទៅបោះឆ្នោតជើងជាប្រជាពលរដ្ឋដែលមានឈាមជ័រជាខ្មែរដែលជាម្ចាស់ប្រទេសនិងក៏ជាម្ចាស់ឆ្នោតយើងមានសិទ្ធិក្នុងការសម្រេចចិត្តចា៎បាឡូណានិងជាទីមេត្រីពលរដ្ឋខ្មែរជាច្រើនអ្នកមកពីប្រទេសបារាំងបែលហ្សិកអាល្លឺម៉ង់និងប្រទេសស្វីសបាននាំគ្នាដាក់ញត្តិនៅស្ថានទូតជប៉ុនក្នុងប្រទេសបារាំងដើម្បីជំរុញឲ្យរដ្ឋាភិបាលទីក្រុងតូក្យូបញ្ឈប់ការគាំទ្ររបស់ខ្លួនទៅដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជាបាននៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកថៃមករាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិដែលជាអ្នកដឹកនាំនៃការធ្វើការដាក់ញត្តិនៅថ្ងៃនេះបាទបាទជំរាបសួរលោកថៃមករាបាទបាទជំរាបសួរលោកខាងសារដាបាទការដាក់ញត្តិនៅស្ថានទូតជប៉ុនថ្ងៃនេះតើមានអ្នកចូលរួមប្រមាណអ្នកដែរបាទបាទថ្ងៃនេះហ្នឹងគឺតាំងពីព្រឹកមកហ្នឹងយើងចាប់ដើមតាំងពីម៉ោង11ព្រឹកហើយឥឡូវមកដល់ពេលនេះយើងជិតបញ្ចប់ហើយនៅតែកន្លះម៉ោងជាងទៀតទេបងប្អូនយើងពេលល្ងាចនេះគាត់មកកាន់តែច្រើនបាទឥឡូវនេះរហូតដើរដល់ទៅជាង300ទៅ400អ្នកហើយបាទបាទតើលោកអាចរៀបរាប់ត្រួសត្រាសបានទេអំពីក្រុមសារនៃញាត់ដែលបានដាក់ទៅស្ថានទូតជប៉ុននៅថ្ងៃនេះហ្នឹងបាទបាទយើងបានរៀបចំគណៈប្រតិភូមួយក្រុមដើម្បីយកញាត់ហ្នឹងទៅប្រគល់ជូនស្ថានទូតជប៉ុននៅក្នុងនោះគឺមានលោកសមាជិកប្រតិភូបារាំងម្នាក់លោកអង់រ៉េកាតូឡាំងគាត់បានជួយអមដំណើររបស់យើងទៅដាក់ញាត់ក្នុងនោះដែរបាទហើយស្ថានទូតជប៉ុនហ្នឹងគេទទួលញាត់យើងដោយរីករាយហើយបានសន្យាថាគេនឹងបញ្ជូនទៅរដ្ឋាភិបាលជប៉ុនហើយនឹងចូលទៅដល់ក្រសួងការបរទេសបាទរបស់ជប៉ុនដែលយើងដាក់ញាត់ហ្នឹងទៅសូមជម្រាបថាដាក់ទៅរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនតែម្ដងអញ្ចឹងគេបានទទួលដោយរីករាយហើយគេសន្យាថានឹងធ្វើរឿងហ្នឹងឲ្យឆាប់ៗតាន់ពេលវេលាឲ្យបានតាមអ្វីដែលយើងសំណូមពរបាទបាទតើក្រៅពីការទៀមទាឲ្យជប៉ុនបញ្ឈប់នៅការផ្ដល់ជំនួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជាតើក្នុងញត្តិនោះទៀមទាអីជាសំខាន់ដែរទៀតដែរបាទក្នុងញត្តិហ្នឹងគឺចម្បងបំផុតគឺឥឡូវនេះក្នុងសភាពការពេលបច្ចុប្បន្ននេះគឺយើងសូមឲ្យជប៉ុនគាត់ត្រូវតែបញ្ឈប់ជំនួយហិរញ្ញវត្ថុទៅលើគណៈកម្មការជាតិរៀបចំបោះឆ្នោតហ្នឹងបាទហើយទី2យើងបានសនំពោផងដែរគឺថាយ៉ាងណាក៏ដោយរដ្ឋាភិបាលជប៉ុនមិនត្រូវទទួលស្គាល់រដ្ឋាភិបាលដែលនឹងកើតឡើងពីការបោះឆ្នោតថាជាការអៀនខ្មាស់ជាការបោះឆ្នោតខ្លាំងខ្លាយជាការបោះឆ្នោតបន្លំដើម្បីបន្តអំណាចហ្នឹងបាទបាទតើក្រៅពីការដាក់ញត្តិនេះតើលោកមានកម្រងធ្វើអីបន្តទៀតដែរបាទបាទក្រៅពីការដាក់ញត្តិនេះយើងនឹងរៀបចំរៀបចំប្រជុំគ្នាដើម្បីយើងធ្វើយ៉ាងណាក៏ដោយអំពាវនាវតាមគ្រប់មតិបាយតាមគ្រប់រូបភាពដើម្បីឲ្យបងប្អូនរបស់យើងកុំទៅចូលរួមបោះឆ្នោតឲ្យសោះបាទហើយក្រៅពីនោះគឺតាមរយៈការទូតគឺយើងកំពុងតែរៀបចំយ៉ាងសកម្មដើម្បីទាក់ទងទៅប្រទេសហត្ថលេខីទាំង18នៃសន្ធិសញ្ញា23ដុល្លារ1991ហ្នឹងគឺយើងកម្រងយ៉ាងណាក៏ខ្ញុំជម្រាបតែប៉ុណ្ណេះសិនដើម្បីកុំឲ្យជនបដិការតាមយើងតាន់បាទបាទសូមអរគុណច្រើនលោកថៃមករាដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទ
បាទសូមអរគុណច្រើនលោកខាងសារដាបាទអរគុណច្រើនហើយគាត់ក៏សូមផ្ដាំផ្ញើទៅបងប្អូនយើងទាំងអស់គ្នាថានៅខាងក្នុងស្រុកថាយើងត្រូវតែតស៊ូងើបឡើងរួបរមគ្នាតស៊ូផ្ដួលរំលំជនរាជការយើងម្នាក់ៗជាចលករនៃការផ្លាស់ប្ដូរយើងក្នុងនាមជាពូជខ្មែរយើងមិនអាចលុតជង្គង់ចំពោះមុខសត្រូវចំពោះលុតជង្គង់មុខជនផ្ដាច់ការឬក៏លុតជង្គង់ចំពោះមុខចៅបានទេយើងត្រូវតែនាំគ្នាងើបឡើងតស៊ូដើម្បីរំដោះប្រទេសយើងពីកណ្ដាប់ដៃនៃជនផ្ដាច់ការឲ្យទាល់តែបានបាទសូមអរគុណច្រើនជម្រាបលាបាទបាទលោកនាងជាទីមេត្រីពីប្រទេសជប៉ុនឯណោះវិញពលរដ្ឋខ្មែរនៅក្នុងប្រទេសនេះនៅថ្ងៃទី22ខែមិថុនាបានយកញត្តិទៅដាក់នៅរដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារ៉ូកូណូដើម្បីទាមទារឲ្យរដ្ឋាភិបាលជប៉ុនបញ្ឈប់ការផ្ដល់ការឧបត្ថម្ភជាជំនួយថវិកាដល់ស្ថាប័នរៀបចំការបោះឆ្នោតឬក៏ហៅកាត់ថាកូជូបនោះនៅក្នុងញត្តិនោះពួកគេអំពាវនាវឲ្យរដ្ឋាភិបាលប្រទេសជប៉ុនហ្នឹងគឺថាជួយតម្រង់ទិសដល់កម្ពុជាឲ្យវិលមករកកន្លងប្រជាធិបតេយ្យឡើងវិញហើយជំរុញឲ្យរដ្ឋាភិបាលជប៉ុនហ្នឹងគឺថាអន្តរាគមន៍ឲ្យមានការបោះឆ្នោតស្របច្បាប់មួយនៅកម្ពុជាតាមរយៈការអំពាវនាវឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអ្នកទស្សនយោបាយជាច្រើនរូបទៀតបានទៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោក Haivana ដើម្បីឲ្យលោកបកស្រាយបន្ថែមជុំវិញការដាក់ញត្តិរបស់ក្រមប្រជាពលរដ្ឋខ្មែរនៅថ្ងៃនេះបាទជម្រាបសួរលោក Haivana បាទសូមជម្រាបសួរលោកតារាលោកហើយបានតើនៅថ្ងៃនេះមានប្រជាពលរដ្ឋប្រមាណអ្នកដែរដែលបានដង្ហែញាត់ជាមួយនឹងក្រុមរបស់លោកទៅដាក់ញាត់នៅឯក្រសួងការបរទេសជប៉ុនហ្នឹងបាទបាទយើងមានចំនួនប្រហែលជា15រូបបាទពីព្រោះថ្ងៃនេះជាថ្ងៃធ្វើការបាទអញ្ចឹងអត់មានបានចូលរួមអកថាកដោយកាលពីថ្ងៃបាតកម្មកន្លងមកហ្នឹងទេបាទមិនអញ្ចឹងទេកាប់ណាស់ហើយអ្នកដែលអាចចូលរួមជាមួយយើងទៅក្នុងការជួនញាត់ទៅមន្ត្រីក្រសួងការបរទេសជប៉ុនហ្នឹងមានតែ5រូបទេបាទបាទលោកហៃវ៉ាណាដូចថាកន្លងមករដ្ឋាភិបាលជប៉ុនហ្នឹងគឺថាធ្លាប់បានជួយសម្របសម្រួលឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហ្នឹងមកហើយហើយថាតើលោករំពឹងថាជប៉ុននឹងមានវិធានការអ្វីលើសពីនេះតទៅទៀតហ្នឹងបាទបាទដូចដែលយើងបានដឹងអញ្ចឹងគឺពីជប៉ុនគឺជាជាទីស្នូលមួយក្នុងកិច្ចព្រមព្រៀងសន្តិសញ្ញាសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ហើយគាត់អាចជួយជំរុញឲ្យប្រទេសកម្ពុជាយើងហ្នឹងមានការផ្សះផ្សាជាតិមានការបង្រួមជាតិរហូតរៀងមកបាទរហូតទៅដល់ឆ្នាំ2013ដែលមានទំនាស់វិបត្តិនយោបាយរហូតទៅដល់ជាង7ឆ្នាំបាទហើយពួកគាត់បានជួយជំរុញឲ្យយើងមានវប្បធម៌សន្តិនិកហើយយើងសង្កេតឃើញថាជប៉ុននៅតែបន្តជួយចង់ជួយយើងបន្តទៅតាមទៀតអញ្ចឹងហើយគឺខ្ញុំនៅតែមានសន្តិសញ្ញាបាទថាប្រទេសជប៉ុនគេអាចនឹងជួយរកដំណោះស្រាយជូនយើងបានប៉ុន្តែទន្ទឹមនឹងដែរគឺយើងទាមទារឲ្យលោកហ៊ុនសែនបន្តអិរិយាបថដើម្បីធ្វើការដើម្បីឲ្យមានដំណោះស្រាយរួមសម្រាប់ជាតិបាទបាទលោកថៃមករាដូចថាក្រមអ្នកខ្លំមើលនិយាយថាជប៉ុនដូចថាគ្មានជំរឿអ្វីក្រៅពីការបន្តគ្រប់គ្រងដល់របបលោកហ៊ុនសែននោះទេដោយសារតែជប៉ុនហ្នឹងក៏ត្រូវការរកស៊ីជាមួយនឹងកម្ពុជាដែរតែជប៉ុនអាចប្រើឥទ្ធិពលអីបានសម្រាប់ការដាក់សម្ពាធទៅដល់របបក្រុងភ្នំទៅលើរបបក្រុងភ្នំពេញឲ្យមានការកែប្រែស្ថានភាពរបស់ប្រទេសនេះឡើងវិញហ្នឹងបាទបាទពីការពិតណាស់បាទប្រទេសនីមួយៗនៅលើពិភពលោកហ្នឹងគឺគេធ្វើគោលនយោបាយការបរទេសគេសម្រាប់ឲ្យមានការចំណេញទៅដល់ប្រទេសជានីមួយមួយចម្លែកអីទៅប្រទេសកម្ពុជាយើងគេធ្វើការជាមួយនឹងប្រទេសមួយចំនួននៅក្នុងពិភពលោកដូចជាប្រទេសចិនប្រទេសវៀតណាមអីមិនដែលផ្ដល់ផលចំណេញដល់ប្រជាជាតិខ្មែរទេហើយខ្ញុំនៅតែមានការជឿជាក់ថាជប៉ុនគាត់នឹងមិនដើរទៀតថ្ងៃពីកន្លងប្រជាធិបតេយ្យនិងការគ្រប់សិទ្ធិមនុស្សពេកទេបាទទោះបីជាគាត់គិតឃើញថាអត់ចង់បានចំណេញពីប្រទេសកម្ពុជាមែនអញ្ចឹងហើយគឺខ្ញុំនៅតែមានសន្តិនិយមថាទោះបីជាវានៅសល់តែមួយខែប្រហែលថ្ងៃទៀតក៏ដោយវានឹងមានដំណោះស្រាយណាមួយដែលអាចទទួលយកបានប្រសិនបើក្នុងករណីដែលថាជប៉ុននិយាយថាដាប់ហើយខ្ញុំគិតថាជប៉ុននីតិចុងក្រោយគឺគាត់នឹងបដិសេធអានេះគឺជាយកឃើញផ្ទាល់ខ្លួនរបស់ខ្ញុំបាទបាទជាចុងក្រោយតើលោកមានអ្វីបន្ថែមដែរទេជុំវិញបញ្ហានេះបាទ
បាទជុំវិញនឹងបញ្ហានេះផងដែរគឺខ្ញុំសង្កេតឃើញថាសហរដ្ឋអាមេរិកកំពុងតែដាក់ទណ្ឌកម្មហើយបើសិនជាយើងនិយាយខ្លីថាឲ្យខ្លីទៅគឺថាអាមេរិកកំពុងតែចាក់កលែងហើយជប៉ុនកំពុងតែចាក់ចកេះទៀតអញ្ចឹងហើយបើសិនជាលោកហ៊ុនសែនគាត់មិនព្រមគេហៅថាបន្ទន់អេរីយ៉ាបតដើម្បីធ្វើឲ្យមានការបង្រួបបង្រួមការចរចាដើម្បីរកដំណោះស្រាយរួមជូនប្រទេសជាតិទេគឺលោកហ៊ុនសែនទេដែលជាអ្នកទទួលរងទុក្ខវេទនានោះហើយប្រជាពលរដ្ឋខ្មែរគោដូចគ្នាបាទគាត់គោនឹងទទួលរងទុក្ខវេទនាដែរប៉ុន្តែវាស្ថិតក្នុងរយៈពេលខ្លីទេហើយខ្ញុំជិតក្នុងឱកាសនេះផងដែរគឺខ្ញុំណាសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់បាទសូមមេត្តាគុំតាំងខ្លួនជាមនុស្សអាត្មានិយមបាទទោះបីជាយើងជាគ្រូបង្រៀនជាមន្ត្រីរាជការជាប៉ូលីសទាហានពេទ្យអីក៏ដោយយើងកុំគិតថាគេនឹងបញ្ឈប់ការងារយើងមិនឲ្យយើងធ្វើការយើងត្រូវតែសហការគ្នាពហិការការចូលរួមការបោះឆ្នោតនៅពេលនោះហើយគឺរដ្ឋាភិបាលលោកហ៊ុនសែននឹងមិនទទួលបានភាពជោគជ័យពីជាតិនិងអន្តរជាតិទេនៅពេលនោះគឺសូម្បីតែប្រទេសជប៉ុនក៏នឹងមិនទទួលស្គាល់រដ្ឋាភិបាលលោកហ៊ុនសែនដែរនៅពេលនោះគឺគាត់មិនអាចដឹកនាំប្រទេសតទៅមុខទៀតបានទេនៅពេលនោះហើយគឺយើងនឹងឈ្នះហើយយើងនឹងអាចមានរដ្ឋាភិបាលថ្មីបន្ទាប់ពីរបបលោកហ៊ុនសែនត្រូវបានដួលរលំដោយខ្លួនគាត់ផ្ទាល់ហើយបាទសូមអរគុណច្រើនលោកហៃវ៉ាណាដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាសូមអរគុណសូមជម្រាបលាតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេខ្ញុំមិនទៅចូលរួមការបោះឆ្នោតដែលនឹងរៀបចំនៅខែកក្កដានេះទេតើហេតុអ្វីបានជាលោកអ្នកមិនទៅបោះឆ្នោតពីព្រោះការបោះឆ្នោតនេះមិនមានលក្ខណៈប្រជាធិបតេយ្យសេរីនិងយុត្តិធម៌ពិតប្រាកដនោះទេពីព្រោះគណៈបកប្រឆាំងដ៏ធំដែលអាចផ្ដួលគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនបើជាមិនអាចចូលរួមនៅក្នុងការប្រកួតចែងនេះបានដូច្នេះខ្ញុំមិនទៅចូលរួមការបោះឆ្នោតនេះទេបលូននិងជាទីមេត្រីបញ្ជាការដ្ឋានអង្គរៈរបស់លោកហ៊ុនសែនចាត់កងកម្លាំងនិងឧបករណ៍យោធាចេញពីទីបញ្ជាការដ្ឋានអង្គរៈនៅក្រុងតាខ្មៅខេត្តកណ្ដាលឆ្ពោះទៅខេត្តបាត់ដំបងដែលធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ5នៅថ្ងៃទី23ខែមិថុនាឆ្នាំនេះសេចក្តីប្រកាសព័ត៌មានរបស់បញ្ជាការដ្ឋានអង្គរៈបានឲ្យដឹងថាការចាត់កងកម្លាំងនិងឧបករណ៍យោធាទាំងនេះគឺដើម្បីចូលរួមក្នុងពិធីធ្វើព្យុហយាត្រានៅទីបញ្ជាការយុទ្ធពលខេមរៈភូមិន្ទភូមិភាគទី5ខេត្តបាត់ដំបងក្នុងខួបអនុស្សាវរីយ៍លើកទី30នៃថ្ងៃកំណត់យុទ្ធភូមិភាគទី5នៅថ្ងៃទី28ខែមិថុនាឆ្នាំ2018អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈលោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងបានលើកឡើងនៅក្នុងលិខិតមួយប្រាប់ទៅដល់ពលរដ្ឋនៅតាមបណ្ដាផ្លូវជាតិលេខ5កុំឲ្យមានការភ្ញាក់ផ្អើលលើបញ្ហានេះសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែលសង្កេតឃើញថាការចល័តតបនិងការផ្សារភ្ជាប់ជាមួយនឹងការប្រមានរបស់លោកហ៊ុនសែនជាញឹកញាប់ស្ដីពីការកើតឡើងសង្គ្រាមឡើងវិញបើគណៈបករបស់លោកចាញ់ឆ្នោតគឺជាការធ្វើឲ្យពលរដ្ឋមានការភ័យខ្លាចលោកសង្កេតឃើញថាកាលពីមុនការបោះឆ្នោតឆ្នាំ2013កន្លងទៅរបបលោកហ៊ុនសែនក៏បានយកកម្លាំងយោធាអួតនិងបានបង្ហាញពលរដ្ឋអញ្ចឹងដែរការបង្ហាញសាច់ដុំរបស់បញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈរបស់លោកហ៊ុនសែននៅក្រៅបន្ទាយដ៏កម្រនៅពេលនេះក្រោយពេលដែលសហរដ្ឋអាមេរិកបានបង្កកទ្រព្យសម្បត្តិមេអង្គរៈរបស់លោកគឺលោកហ៊ីងប៊ុនហៀងដើម្បីជាការប្រមានមួយទៅរបបលោកហ៊ុនសែនដែលបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងរំលាយប្រជាធិបតេយ្យនៅកម្ពុជាបលូននឹងជាទីមេត្រីពលរដ្ឋនៅសង្គមសិវិលយល់ថាគម្រោងបញ្ចុះតម្លៃសាំងនៅមុនការបោះឆ្នោតមកដល់គឺជាល្បិចកលនយោបាយមិនស្មោះត្រង់របស់លោកហ៊ុនសែនដើម្បីចង់ឲ្យពលរដ្ឋទៅបោះឆ្នោតឲ្យបានច្រើនពួកគេមើលឃើញថាការបញ្ចុះតម្លៃសាំងគ្មានយន្តការទប់ស្កាត់ច្បាស់លាស់នោះទេការលើកឡើងនេះបន្ទាប់ពីលោកហ៊ុនសែនប្រកាសថាតម្លៃសាំងនឹងធ្លាក់ចុះពី4រៀលមកត្រឹម850,000រៀលសំទោស3850រៀលចាប់ពីថ្ងៃទី1ខែកក្កដាថ្មីត្បិតតែតម្លៃសាំងត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយអន្តរាគមន៍ឲ្យចុះចំនួន160រៀលនៅមុនការបោះឆ្នោតក្តី
ប៉ុន្តែប្រជាពលរដ្ឋនៅសង្គមសិវិលនៅតែមានការបារម្ភថាការបញ្ចុះតម្លៃសាំងនេះអាចមិនឋិតថេរបានយូរឡើយហើយអាចប្រែប្រួលទៅវិញនៅក្រោយការបោះឆ្នោតរួចដោយកាលពីកន្លងមកប្រជាពលរដ្ឋម្នាក់រស់នៅរាជធានីភ្នំពេញលោកគឹមឈិតរៀបរាប់ថានៅពេលដែលតម្លៃសាំងអាចឡើងចុះតាមសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូច្នេះគឺអាចបង្ហាញឲ្យឃើញថាវាគឺជារឿងល្បិចកលនយោបាយសុទ្ធសាធដើម្បីគេងចំណេញនយោបាយនិងចង់ឲ្យពលរដ្ឋចេញទៅបោះឆ្នោតឲ្យបានច្រើនតែប៉ុណ្ណោះការលើកឡើងនេះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅព្រឹកថ្ងៃទី22ខែមិថុនាថាចាប់ពីថ្ងៃទី1ខែកក្កដាខាងមុខនេះប្រេងនឹងចុះតម្លៃត្រឹម3850រៀលបាទមជ្ឈដ្ឋានមួយចំនួនទៀតក៏បានលើកឡើងដែរថាការបញ្ចុះតម្លៃប្រេងសាំងមានភាពយឺតយ៉ាវប៉ុន្តែការហក់ឡើងថ្លៃវិញនោះក៏វាលឿនជាងបណ្ដាប្រទេសនេះដែរគឺដោយសារតែអ្នកចំនួនធំធំផ្នែកប្រេងឥន្ធនៈគឺជាមន្ត្រីរដ្ឋាភិបាលឬមានខ្នងបង្អែកជាអ្នកធំបាទជាឧទាហរណ៍ម្ចាស់ក្រុមហ៊ុនសុខិមីរបស់លោកអុកញ៉ាសុគងជាអ្នកស្និទ្ធស្នាលនឹងថ្នាក់ដឹកនាំកម្ពុជានៃរបបលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជារីឯប្រេងឥន្ធនៈតេឡាគឺជាសាជីវកម្មមួយរបស់ក្រុមហ៊ុន LHR Asian Investment គ្រប់គ្រងដោយលោកហ៊ុនតូក្មួយប្រុសបង្កើតរបស់លោកហ៊ុនសែនបាទលោកអ្នកនាងជាទីមេត្រីសូមអញ្ជើញលោកអ្នកនាងទស្សនាសម្រងព័ត៌មានសំខាន់សំខាន់ប្រចាំសប្តាហ៍ដែលរៀបរៀងដោយលោកជាតិចំណានដូចតទៅសូត្រីលោកអ្នកនាងជាទីមេត្រីព្រឹត្តិការណ៍សំខាន់សំខាន់ប្រចាំសប្តាហ៍នេះរួមមានតំណាងរាជអូស្ត្រាលីពីខាងគណៈបកប្រឆាំងលោក Mark Butler បានស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីពិនិត្យរបបលោកហ៊ុនសែនដែលកំពុងសាបព្រោះការភ័យខ្លាចនៅគ្រប់ទីកន្លែងដោយចាប់ផ្ដើមពីស្រុកខ្មែរដូចជាការចាប់ខ្លួនប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបណ្ដេញអង្គការសង្គមស៊ីវិលអន្តរជាតិប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចាប់អ្នកថតភាពយន្តឯកសារជនជាតិអូស្ត្រាលីលោក James Richardson ដាក់ពន្ធនាគារនិងប្រព្រឹត្តអំពើគំរាមកំហែងដោយមានគោលបំណងនិងចេតនាកិត្តុកជាមុនជាច្រើនផ្សេងទៀតតាមលំនាំនៃរបបរដ្ឋការលោក Mark Butler ក៏លើកឡើងអំពីសមាគមខ្មែរដែលបង្កើតបិទបាំងសកម្មភាពបម្រើនយោបាយបកកណ្ដាលអំណាចលោកបន្ថែមថាសហគមន៍ខ្មែរនៅទីក្រុង Adelaide បានរៀបរាប់ប្រាប់លោកអំពីការភ័យខ្លាចរបស់ពួកគាត់ជុំវិញការបង្កប់ភ្នាក់ងារសម្ងាត់របស់គណៈបកប្រជាជនកម្ពុជានិងមនុស្សដែលជាបកពួករបស់លោកហ៊ុនសែននៅក្នុងប្រទេសអូស្ត្រាលីផ្ទាល់តែម្ដងលោកក៏បានឲ្យដឹងដែរថាពលរដ្ឋខ្មែរជាច្រើនកំពុងព្រួយបារម្ភពីចលនារបស់សមាគមវប្បធម៌កម្ពុជា Cambodia Cultural Association ដែលបង្កើតពីខែមីនាឆ្នាំ2017តំណាងរាជអូស្ត្រាលីរូបនេះស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីចាត់ការសហគមន៍ខ្មែរទាំងឡាយណាដែលបង្កការគំរាមកំហែងដល់ពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសអូស្ត្រាលីការថ្លែងបែបនេះធ្វើឡើងស្របពេលដែលសមាគមខ្មែរនៅអូស្ត្រាលីមួយចំនួនត្រូវបានរងការរិះគន់ថាបង្កើតដើម្បីបំរើនយោបាយបកកណ្ដាលអំណាចនិងបង្កការភ័យខ្លាចដល់សិទ្ធិសេរីភាពរបស់ពលរដ្ឋខ្មែរទាំងនៅកម្ពុជានិងនៅអូស្ត្រាលីAnd are now afraid to visit their families in Cambodia believing that ពួកគេលែងហ៊ានទៅលេងស្រុកខ្មែរព្រោះខ្លាចមនុស្សរបស់សមាគមនេះរៀបការប្រាប់របបលហ៊ុនសែនឲ្យចាំចាប់ខ្លួនពួកគាត់ឬចាប់ខ្លួនសមាជិកគ្រួសាររបស់ពួកគាត់ការភ័យខ្លាចនេះគឺពិតជាមានប្រកបមែនព្រោះតាមរយៈការថ្លែងគម្រាមរបស់លោកហ៊ុនសែនជាសាធារណៈនៅពេលកន្លងទៅនេះដែលលោកហ៊ុនសែនបានគម្រាមតាមវិដផ្ទះចំពោះអ្នកណាដែលហ៊ានតវ៉ាប្រឆាំងវត្តមានរបស់គាត់នៅពេលដែលទៅប្រជុំកំពូលអាស៊ានអូស្ត្រាលីកាលពីខែមីនាឆ្នាំនេះខ្ញុំបានជួបប្រជាពលរដ្ឋខ្មែរដែលអង្គអាចក្លាហានជាច្រើនអ្នកដែលបានចូលរួមធ្វើបាតកម្មតវ៉ាប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនសែនឥឡូវនេះពួកគាត់បានចាប់ផ្ដើមព្រួយបារម្ភថាមិនដឹងនឹងមានអ្វីកើតឡើងចំពោះរូបគាត់បើពួកគាត់ទៅលេងស្រុកខ្មែរនៅថ្ងៃមុខនោះទេអ្វីដែលជាការបង្កការភ័យខ្លាចឲ្យកាន់តែច្បាស់ថែមទៀតនោះគឺមនុស្សរបស់លោកហ៊ុនសែនតាមដានមើលសកម្មភាពតវ៉ារបស់ពួកគាត់គ្រប់ពេលវេលាទាំងអស់នៅក្នុងប្រទេសអូស្ត្រាលីពេលដែលកំពុងតវ៉ានោះអាស៊ីសេរីមិនអាចសុំការបំភ្លឺពីសមាគមវប្បធម៌កម្ពុជារដ្ឋអូស្ត្រាលីខាងត្បូងនោះបាននៅឡើយទេកាលពីខែមីនាកន្លងទៅនេះសមាគមវប្បធម៌កម្ពុជារដ្ឋអូស្ត្រាលីខាងត្បូងនេះគឺស្ថិតក្នុងចំណោមសមាគមខ្មែរចំនួន7ដែលចេញសេចក្តីថ្លែងការណ៍ស្វាគមន៍វត្តមានលោកហ៊ុនសែនដែលទៅចូលរួមក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីស្របពេលដែលពលរដ្ឋខ្មែរជាច្រើននាំគ្នាធ្វើបាតកម្មតវ៉ាយ៉ាងផុសផុលចំពោះវត្តមាននាយករដ្ឋមន្ត្រីខ្មែររូបនេះតំណាងរបបលោកហ៊ុនសែននៅអង្គការសហប្រជាជាតិប្រតិកម្មទៅនឹងការរកឃើញថាមានការរំលោភប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាថ្លែងក្នុងសម័យប្រជុំលើកទី38នៃក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅទីក្រុងសឺណាវកាលពីថ្ងៃទី19ខែមិថុនា
អគ្គរដ្ឋទូតតំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិលោកនៃសំអល់ហៅសេចក្តីថ្លែងការណ៍រួមរបស់ប្រទេសណូវែលសេឡង់និងសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សជាច្រើនទៀតថាធ្វើខុសបែបបទនិងមានចេតនាបង្ខូចកេរ្តិ៍ឈ្មោះរបបលោកហ៊ុនសែនលោកនៃសំអល់ចោទប្រកាន់ប្រទេសទាំងនោះថាយកក្រុមប្រឹក្សាសិទ្ធិមនុស្សជាឧបករណ៍នយោបាយដើម្បីជ្រៀតជ្រែកក្នុងការបោះឆ្នោតជាតិដែលគ្រោងនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដានោះព្រឹត្តិការណ៍របស់តំណាងលោកហ៊ុនសែននេះធ្វើឡើងភ្លាមៗក្រោយពេលដែលលោកចារ៉ុត Philip Klein តំណាងប្រទេសណូវែលសេឡង់និងប្រទេសសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សជាច្រើនទៀតធ្វើសេចក្តីថ្លែងការណ៍រួមដោយរកឃើញថាស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាក្រោមរបបលោកហ៊ុនសែននៅតែបន្តធ្លាក់ចុះដុនដាបជាលំដាប់នៅពេលកាន់តែគៀកចិត្តការបោះឆ្នោតជាតិលោកចារ៉ុត Philip Klein បន្តថាប្រទេសណូវែលសេឡង់និងសមាជិកជាច្រើនទៀតនៃក្រុមប្រឹក្សានេះមើលឃើញថាស្ថានភាពបច្ចុប្បន្ននៅកម្ពុជាមិនអាចធ្វើឲ្យប្រទេសនេះរៀបចំការបោះឆ្នោតមួយឲ្យមានសេរីត្រឹមត្រូវនិងយុត្តិធម៌បានឡើយព្រោះគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាត្រូវបានរបបនេះផាត់ចោលពីការបោះឆ្នោតនិងមូលដ្ឋានគ្រឹះនៃសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យត្រូវរងការរំលោភបំពានយ៉ាងដំណំលោកចារ៉ុត Philip Klein ហើយចំណាត់ការរបស់របបលោកហ៊ុនសែនមកលើបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយបែបនេះថាកំពុងទាញប្រទេសកម្ពុជាឲ្យដើរត្រឡប់ថយក្រោយ26ឆ្នាំវិញគិតចាប់តាំងពីថ្ងៃដំបូងដែលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅក្នុងឆ្នាំ1991នោះមកសេចក្តីថ្លែងការណ៍រួមដដែលនេះបានអំពាវនាវឲ្យរបបលោកហ៊ុនសែនដោះលែងលោកកឹមសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌនិងដោះលែងអ្នកទោសនយោបាយទាំងអស់ផងដែរមិនតែប៉ុណ្ណោះត្រូវលុបចោលសេចក្តីសម្រេចរំលាយគណៈបកសង្គ្រោះជាតិអនុញ្ញាតឲ្យថ្នាក់ដឹកនាំគណៈបកប្រឆាំងទាំង118រូបអាចចូលប្រឡូកក្នុងជីវភាពនយោបាយដោយដើមវិញនិងបង្កើតឲ្យមានបរិយាកាសល្អអំណោយផលល្អដល់ការអនុវត្តសិទ្ធិសេរីភាពពេញលេញក្នុងការបញ្ចេញមតិនិងសេរីភាពសារព័ត៌មានប្រទេសទាំងនេះក៏ស្នើឲ្យសហគមន៍អន្តរជាតិបន្តតាមដានស្ថានភាពនៅប្រទេសកម្ពុជាដោយយកចិត្តទុកដាក់បំផុតបាទលោកនាងជាទីមេត្រីស្លាតដំបងក្រុមមហាក្សត្រនៃការរបស់ព្រះរាជអាជ្ញារងអមសាលាដំបងក្រុងភ្នំពេញលោកសៀងសុកបានធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកអង្គវង្សវឌ្ឍនាបានចេញបញ្ជាឲ្យអាយកាអមសាលាដំបងរាជធានីភ្នំពេញប្តឹងលោកសំរងស៊ីករណីប្រមាថព្រះមហាក្សត្រលោកសំរងស៊ីនៅតែរក្សាជំហរថាព្រះរាជសាររបស់ព្រះមហាក្សត្រដែលអំពាវនាវឲ្យពលរដ្ឋទៅចូលរួមក្នុងការបោះឆ្នោតថ្ងៃទី29កក្កដាខាងមុខគឺជាលិខិតក្លែងក្លាយឬក៏ជាលិខិតធ្វើឡើងក្រោមការសម្លុតនិងគៀបសង្កត់លោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook របស់លោកថាលោកជឿជាក់ថាព្រះមហាក្សត្រសពថ្ងៃជាចំណាត់ខ្មាំងក្នុងកណ្ដាប់ដៃលោកហ៊ុនសែនដែលបង្ខំឲ្យព្រះអង្គគ្រប់គ្រងរបបក្បត់ជាតិដូច្នេះលោកយល់ថាប្រតិចសាររបស់ព្រះមហាក្សត្រដែលអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគឺជាលិខិតគ្មានតម្លៃអ្វីនិងមិនអាចយកជាការបានទេបាទគិតមកដល់ពេលនេះលោកសំរងស៊ីកំពុងរងបណ្ដឹងនិងចាញ់ក្តីក្នុងតុលាការក្រុងភ្នំពេញជាង10បណ្ដឹងទៅហើយលោកសំរងស៊ីគឺជាមនុស្សទី4ហើយដែលត្រូវរត់អំណាចក្រុងភ្នំពេញប្រើប្រាស់ច្បាប់ថ្មីចោតប្រកាសថាបានប្រមាថព្រះមហាក្សត្របាទលោកអ្នកនាងទើបតែបានទស្សនាព័ត៌មានប្រចាំសប្តាហ៍ដែលរៀបរៀងដោយខ្ញុំបាទជាចំណានសូមអរគុណបាទលោកអ្នកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា